អីមកជាទេមេត្រីឈាមជ োয়া ត្រកូលឈិន5រំដឹកដៃគ្នាប្រលោកសិល្បៈលបៃលបាយមិនធម្មតាមិនមែនជារឿងចៃដនតែមកពីសមត្ថភាពពិតពិតដែលសិល្បៈកោសិល្បៈការណី5ដួងជាប់សាច់ឈាមនឹងគ្នាបានចាប់ដៃគ្នាចាប់យកអាជីពសិល្បៈជាបន្តបន្ទ ाम ហើយអ្នកសិល្បៈប្រុសស្រីទាំង5ដួងនេះទៀតសោតក៏មានជំនាញខុសផ្លៃពីគ្នា ដោយអ្នកខ្លះចាប់យកឯជំនខាងសម្ដែងខាងច្រៀងនិងពិធីកឬពិធីករណីជាដើមព្រោះតែពួកគេសុទ្ធតែមានប្រជាប្រិយភាពច្រើនរៀងរៀងខ្លួនខាងក្រោមនេះជាឈាមជေါ်ត្រកូលឆិនទាំង5រូបនោះដែលកាន់ដៃគ្នាប្រឡូកសិល្បៈទី1តារាចម្រៀងនិងជាពិធីកលោកឆិនកុសលគាត់គឺជាកូនប្រុសច្បងក្នុងត្រកូលឆិន ដោយលោកធ្លាប់មានឈ្មោះបោះសំឡេងក្នុងវិស័យសិល្បៈមួយរូបផងដែរដោយត្រូវបានមហាជនគាំទ្រយ៉ាងច្រើនផុសផល។ទី2ឆិនសរាវីជាប្អូនស្រីលោកឆិនកុសល ហើយអ្នកនាងកោជាអតីតតារាចម្រៀងដ៏ស្រស់ស្អាតមួយរូបប៉ុន្តែនាងបានទទួលមរណភាពដោយធ្វើអត្តឃាតចងកសម្លាប់ខ្លួនកាលពីអំឡុងឆ្នាំ2013មកម្ល៉េះប៉ុន្តែគេឈ្មោះរបស់តារាស្រីរូបនេះនៅតែដកជាប់ក្នុងដួងចិត្តទស្សនិកជនមកដល់សពថ្ងៃទី3ឈិនសុខទេរីគឺជាតារាសម្ដែងក៏ដូចជាពិធីការិនី ឆ្លបបានត utorial ប្រជាប្រិយភាពចរន្តក្រាស់ក្រែលមួយរូបប៉ុន្តែឆ្នាំចុងក្រោយនេះអ្នកនាងហាក់ស្ងប់ស្ងាត់ពីសិល្បៈមិនមែនសកម្មភាពដូចពីមុនទី4ឈិនរិយាជាប្អូនស្រីពៅក្នុងត្រកូលឈិនដែលនាងក៏មិនខុសពីបងប្អូនប្រុសស្រីរបស់នាងប៉ុន្មានដែរដោយតារាស្រីរូបនេះមានអាជីពជាពិធីការិនីមួយរូបប៉ុន្តែមួយរយៈចុងក្រោយនេះស្រីស្អាតរូបនេះហាក់ប្រើជីវិតស្ងប់ស្ងាត់ពីសិល្បៈទី5 ឈិនមនីនេតឬហៅថាលីនីតូចជាកូនស្រីរបស់លោកឈិនកុសលគឺជាតារាសម្ដែងវ័យក្មេងដែលមានទេពរូបសម្បស់នឹងទេពកុសលផ្នែកសិល្បៈដែលនាងត្រូវបានមហាជនស្គាល់ច្បាស់ក្រោយសម្ដែងរឿងសិស្សសិស្សរដូវក្នុងបេះដូងបច្ចុប្បន្នតារាស្រីវ័យក្មេងរូបនេះកំពុងតែប្រឡូកក្នុងវិស័យសិល្បៈយ៉ាងផុសផុលនិងសាងបានប្រជាប្រិយភាពខ្លាំងទៀតផងចា៎នេះគឺជាសមាជិកភាព ជាមជ័រត្រកូលឆិន5រំដែលដឹកដ ਾਇ គ្នៀប្រលោកសិល្បៈលបៃលបាយមិនធម្មតាប្រិមត្តមួយចំនួនខ្លះក៏បានដឹងថាពួកគាត់មានឈាមជ័រជាប់គ្នាអ្នកខ្លះទៀតក៏មិនបានដឹងតើពេលនេះបើកបញ្ហាហើយតើប្រិមត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា